Okay សួស្តីម្ដងទៀតអ្នកនាងសូមស្វាគមន៍មកកាន់មេរៀនថ្មីទាក់ទងជាមួយនឹងព័ត៌មានអញ្ចឹងយើងនឹងលើកអត្ថបទព័ត៌មានមកធ្វើការអានហើយនឹងបកប្រែហើយដើម្បីរៀនពីពាក្យមួយចំនួនដែលចេញពីព័ត៌មានផ្សេងៗអញ្ចឹងណាជានេះគឺជាមេរៀនដំបូងទាក់ទងពីព័ត៌មានហើយចំណងជើងរបស់យើងគឺផ្ដោតទៅលើទាក់ទងជាមួយនឹងអាកាសធាតុបន្តិចអញ្ចឹងចំណងជើងរបស់យើងថា 20% chance of rain for parts of Cambodia today អញ្ចឹងឱកាសភ្លៀងធ្លាក់ 20% សម្រាប់ផ្នែកខ្លះនៃប្រទេសកម្ពុជាថ្ងៃនេះអញ្ចឹងថ្ងៃហ្នឹងគឺថ្ងៃទី28ខែកុម្ភៈហ្នឹងអញ្ចឹងអាចមានផ្នែកខ្លះនៃប្រទេសយើងគឺមានភ្លៀងធ្លាក់ដែរអញ្ចឹងយើងចូលទៅមើលព័ត៌មានរបស់គ្នាតែទៅមួយព័ត៌មានរបស់យើងដកស្រង់អត្ថបទមួយយកមកធ្វើការអានហើយនឹងបកប្រែបន្តមកទៀតយើងមានលើកជាពាក្យដែលយើងចេញពីដែលយកចេញមកពីអត្ថបទព័ត៌មានហ្នឹងយើងនៅខាងចុងអញ្ចឹងពាក្យយើងនឹងអាននៅខាងចុងបន្តមកទៀតយើងអានព័ត៌មានសរុបជារួមម្ដងទៀតអញ្ចឹងអូខេអញ្ចឹងយើងមើលគេថា The Ministry of Water Resources and Meteorology has issued a press release on the weather situation in Cambodia for February 28, 2024 អញ្ចឹងក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាសម្រាប់ថ្ងៃទី28កុម្ភៈ2024ហ្នឹងអញ្ចឹងយើងមានពាក្យជាច្រើននៅក្នុងហើយយើងនឹងដកស្រង់វាបន្ទាប់ពីហ្នឹងទៅនៅខាងចុងបន្ទាប់ពីយើងអានព័ត៌មានរបស់ប្រែចប់Okay, but the low pressure area continues to affect the Gulf of Thailand and covers Cambodia, and the high pressure area in South China Sea has weakened as the winds blow from the southwest and southeast, the ministry said. ចឹងក្រសួងបាននិយាយថាតំបន់សម្ពាធទាបនៅតែបន្តមានឥទ្ធិពលលើឈូងសមុទ្រថៃអញ្ចឹងឈូងសមុទ្រថៃគឺ Gulf of Thailand ហ្នឹងហើយនឹងគ្របដណ្ដប់លើប្រទេសកម្ពុជាអញ្ចឹង covers Cambodia ហ្នឹងគឺគ្របដណ្ដប់លើប្រទេសកម្ពុជាហើយ and the high pressure area ហ្នឹងគឺតំបន់ដែលមានសម្ពាធខ្ពស់អញ្ចឹងណានៅសមុទ្រជើងខាងត្បូងហ្នឹងបានចុះខ្សោយទៅខណៈពេលខ្យល់បក់ពីទិសនេះដីមកទិសអាគ្នេយ៍អញ្ចឹងខ្យល់បក់ពីចានិយាយពីរបៀបដែលខ្យល់បក់អូខេអញ្ចឹងយើងមើលបន្តទៀតគេថា This situation will make from February 28 to March 1st 2024អញ្ចឹងចង់ថាស្ថានភាពដូចខាងរៀបរាប់ខាងលើហ្នឹងនឹងធ្វើឲ្យយើងនឹងរៀបរាប់ករណី1 2 3អញ្ចឹងតាមតំបន់អញ្ចឹងនឹងធ្វើឲ្យបែបណាខ្លះយើងមើលយើងគិតចាប់ពីថ្ងៃទី28កុម្ភៈហ្នឹងដល់ថ្ងៃទី1ខែមីនាឆ្នាំ2024អញ្ចឹងវាមានរយៈពេល2ថ្ងៃដែរអញ្ចឹងតើវាធ្វើឲ្យមានស្ថានភាពបែបណាខ្លះយើងមើលទី1គេថា lowland area តំបន់ទំនាបអញ្ចឹងតើមានបញ្ហាអីកើតឡើងទៅមួយតំបន់ទំនាបអញ្ចឹងថា minimum temperature 25 degrees Celsius and maximum average temperature 36 degrees Celsius slight to moderate cloudy skies light rain cover over 10% and moderate southeasterly winds 3 meters per second អញ្ចឹងតំបន់ទំនាបវិញគឺមានសីតុណ្ហភាពអបបរមាគឺ25អង្សាអញ្ចឹងរៀងគួរសមដែរនិងសីតុណ្ហភាពអតិបរមាជាមធ្យមគឺ36អង្សាអញ្ចឹងផ្ទៃមេឃមានពពកពីតិចទៅមធ្យមអញ្ចឹងយើងមើលពាក្យគេប្រើពាក្យ slight to moderate cloudy skies អញ្ចឹងណាហើយបន្តទៀតភ្លៀងធ្លាក់អាចថាស្រាលឬក៏តិចគ្របដណ្ដប់លើ10% ទេអញ្ចឹង10% នៃផ្ទៃហើយនៅមានខ្យល់បក់ពីទិសអាគ្នេយ៍តិចអូខេទៅមធ្យមអញ្ចឹងទៅយើងខ្យល់បក់ចាប់ពីល្បឿនវាគឺ3ម៉ែត្រក្នុង1វិនាទីទៅអញ្ចឹងរៀងគួរសមដែរ3ម៉ែត្រ1វិនាទីរៀងលឿនដែរអូខេជាមួយចំណុចទី2គឺតកតងជាមួយនឹង upland areas តំបន់ខ្ពង់រាបអូខេអញ្ចឹងតំបន់ខ្ពង់រាបអាចមានរៀងភ្នំតូចអញ្ចឹងណាជិះមើលគេថា minimum temperatures 23 degrees Celsius and maximum average temperature 36 degrees Celsius mostly cloudy skies while in Kampong Spư there will be light rain cover over 5% of the area average speed of 3 meters per second អញ្ចឹងយើងមើលគេថាស្ថានភាពហ្នឹងធ្វើឲ្យសីតុណ្ហភាពនៅពេលអតិបរមាអាចថានៅតំបន់ខ្ពង់រាបហ្នឹងគឺ23អង្សាយើងសីតុណ្ហភាពគឺ23អង្សាហើយអតិបរមាជាមធ្យមគឺ36អង្សាដូចគ្នាទេអញ្ចឹងផ្ទៃមេឃមានពពកច្រើនខែកំពង់ស្ពឺអញ្ចឹងទៅមានភ្លៀងធ្លាក់ព្រីប៉ាយទៅលើផ្ទៃដីជាង 5% ទេអញ្ចឹងភ្លៀងអាច 5% ទេនៅផ្ទៃដីជាល្បឿនជាមធ្យម3ម៉ែត្រក្នុង1វិនាទីអាចជាល្បឿនអាចថាល្បឿនខ្យល់បក់អញ្ចឹងទៅអូខេយើងមកចំណុចទី3គឺតកតងជាមួយនឹង coastal area តំបន់ឆ្នេរវិញម្ដងយើងគេថា minimum average temperature 23 degrees Celsius and maximum average temperature 36 degrees Celsius slight to moderate cloudy skies and light rain cover over 20% of the area the minimum wave height is 0.50 meters and the maximum average height is 1.50 meters អញ្ចឹងចំពោះតំបន់ឆ្នេរវិញគេថាសីតុណ្ហភាពជាមធ្យមអបបរមាទាបបំផុតគឺ23អង្សាអូខេហើយសីតុណ្ហភាពអតិបរមាជាមធ្យមគឺ36អង្សាសេដូចគ្នាផ្ទៃមេឃមានពពកច្រើនពីតិចទៅមធ្យមអញ្ចឹងអូខេមានពពកពីតិចទៅមធ្យមនៅមានធ្លាក់ភ្លៀងធ្លាក់អាចភ្លៀងធ្លាក់តិចដែរគ្របដណ្ដប់លើផ្ទៃដីតែជាង 20% យើងច្រើនដែរអញ្ចឹងណាអានោះព្រោះតំបន់ឆ្នេរជាទូទៅអាចថាមានភ្លៀងធ្លាក់ច្រើនជាងតំបន់ផ្សេងទៅហើយគេនិយាយពីកាលណានិយាយពីតំបន់ឆ្នេរគឺនិយាយពី wave height គឺកម្ពស់ទឹករលក
chứ cái po tơ lộc parama ai cả là mai đến tới bà xuân giờ tệ parama không pot cứ vì chiên đo một mai cả là chẳng hạn nó cứ chia cầm po okแต่ต้องมือโลกឥឡូវយើងចប់ហើយព័ត៌មានហ្នឹងខ្លីប៉ុណ្ណឹងទៅต้องមានស្ថានភាពប្រហែលថ្ងៃហ្នឹងអ្វីដែលយើងផ្ដោតបន្តគឺទៅមួយ vocab ពាក្យដែលយើងដកស្រង់ចេញពីអត្ថបទមួយហ្នឹងជាងមានពាក្យមួយចំនួនណាដែលយើងរៀននៅក្នុងមេរៀនហ្នឹងយើងមើលពាក្យទី1គឺ the Ministry of Water Resources and Meteorology អញ្ចឹងគឺក្រសួងធនធានទឹកនិងឧតុនិយម The Ministry of Water Resources and Meteorology ពាក្យទី2គឺ issue a press release អញ្ចឹងចេញសេចក្តីប្រកាសព័ត៌មានអញ្ចឹង issue a press release អូខេបន្តមកទៀតគឺ weather situation ស្ថានភាពអាកាសធាតុ weather situation បន្តមកទៀតយើងមើលពាក្យ low pressure area តំបន់សម្ពាធទាបអញ្ចឹងណាហើយយើងមាន high pressure area តំបន់សម្ពាធខ្ពស់អញ្ចឹងទៅពាក្យបថាយើងមានពាក្យពីរស្តីគ្នាពាក្យហ្នឹងអូខេអញ្ចឹងពាក្យដំបូងយើងអានថា weaken តែដល់ពេលពាក្យទី2អានថា weaken យើងសង្កត់នៅពាក្យនៅព្យាង្គទី2ពាក្យទី2ហ្នឹងពាក្យដំបូងយើងសង្កត់នៅព្យាង្គទី1ពាក្យចុះខ្សោយឬក៏អន់ថយនេះយើងអានថា weaken ដល់ពេលពាក្យជានាមចុងថ្ងៃចុងសប្តាហ៍យើងអានថា weekend អូខេអញ្ចឹងវាសង្កត់ព្យាង្គទី2អញ្ចឹងវាខុសទៅទៅមួយការសង្កត់ព្យាង្គទេអូខេយើងមើលបន្តទៀតមានពាក្យ wind ពាក្យសាមញ្ញទេទៅមកការសិទ្ធយើងមានពាក្យ wind ហើយមានពាក្យ blow អញ្ចឹងខ្យល់បក់អញ្ចឹងណាអញ្ចឹង wind blow lowland area តំបន់ទំនាបហើយ upland areas តំបន់ខ្ពង់រាបអញ្ចឹងទៅហើយ coastal area តំបន់ឆ្នេរហើយមានពាក្យ minimum temperature សីតុណ្ហភាពអបបរមាសីតុណ្ហភាពទាបបំផុតហើយយើងមាន maximum temperature យើងថាពាក្យ average មានថាមធ្យមអញ្ចឹងណាយើងសីតុណ្ហភាពអតិបរមាជាមធ្យមអូខេអញ្ចឹង maximum average temperature អញ្ចឹងនេះគឺជាពាក្យដែលយើងដកស្រង់ចេញពីអត្ថបទខាងលើហ្នឹងអញ្ចឹងសង្ឃឹមថាពីមួយមេរៀនទៅមួយមេរៀនយើងអាចរៀនពាក្យថ្មីជាច្រើនហើយពាក្យនេះគឺជាពិសេសទៅទៅមួយអាចថាពាក្យទៅទៅមួយ specific purpose គឺពាក្យទៅទៅមួយក្រសួងទៅទៅផ្សេងៗទៅហើយទៅទៅមួយពាក្យទាំងហ្នឹងគឺវារៀនពិបាកបន្តិចអញ្ចឹងហើយយើងត្រូវតែរៀនវាព្រោះជួនកាលយើងចង់ចេះអានកសែតចង់ស្ដាប់ព័ត៌មានតាម YouTube តាមអីយើងអាចស្ដាប់យល់បើសិនបើយើងចេះពាក្យទាំងហ្នឹងហើយវាមានពាក្យងាយស្រួលអញ្ចឹងណាអញ្ចឹងយើងអាចមានពាក្យច្រើនមែនតើខ្ញុំនឹងព្យាយាមអានបន្តទៀតហើយតាមពិតទៅខ្ញុំ share នេះគឺតែទៅមួយរៀនរបស់ខ្លួនឯងទេអញ្ចឹងកាលណាខ្ញុំអានព័ត៌មានមួយទៅខ្ញុំចង់យកវាធ្វើជាបកប្រែទៅខ្ញុំអាចចេះព្រោះខ្ញុំគិតថាការរៀនអ្វីមួយបើសិនយើងយកវាទៅចែករំលែកប្រាប់នរណាម្នាក់យកទៅបរៀនគេយើងនឹងចេះលឿនអញ្ចឹងណាអញ្ចឹងវិធីដែលខ្ញុំចង់ចេះពាក្យលឿនគឺខ្ញុំត្រូវតែអានវាហើយខ្ញុំគិតថាខ្ញុំនឹងយកវាទៅបរៀនដល់អ្នកដទៃទៀតអញ្ចឹងណាដល់ពេលខ្ញុំគិតបែបនេះខ្ញុំត្រូវរៀបចំហើយគឺទៅ check ជាធម្មតានៅក្នុងអត្ថបទព័ត៌មាននេះក៏ដោយមានពាក្យពិបាកជាច្រើនអញ្ចឹងហើយបានជាខ្ញុំត្រូវ check តាំងពីការអានហ្នឹងវាទៅទៅមួយការអាន pronunciation ពាក្យនីមួយៗហើយការលើកដាក់សម្លេងដែរអា stress ហ្នឹងឧទាហរណ៍ពាក្យខាងលើមិញ weekend ហើយនឹង weekend អញ្ចឹងវាអាចសេរីខុសគ្នាអញ្ចឹងណាយើងត្រូវតែចេះអាហ្នឹងដែរព្រោះវាសំខាន់វាធ្វើឲ្យគេស្ដាប់យើងយល់ឬក៏មិនយល់វាអាស្រ័យទៅលើការអានខុសពាក្យហ្នឹងដែរអូខេបើយើងអានខុសគេស្ដាប់យើងអត់សូវយល់ទេអូខេអញ្ចឹងវាសំខាន់មែនទែនអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាអាចរៀនពាក្យជាច្រើនតាមរយៈការអានព័ត៌មានការបកប្រែអញ្ចឹងទៅដើម្បីយើងអាចបង្កើនចំណេះដឹងភាសាអង់គ្លេសបន្ថែមទៀតបន្តមកទៀតយើងអាចរៀនអានឲ្យបានច្រើនព្រោះយើងអានកសែតយើងគឺយើង improve ទៅលើ pronunciation ការបញ្ចេញសម្លេងរបស់យើងអូខេអញ្ចឹងនៅប្រទេសទៀតខ្ញុំនឹងអានព័ត៌មានមិញទាំងមូលអូខេអញ្ចឹងអ្នកនរគ្នាអាចរៀនអានតាមខ្ញុំបានអូខេឥឡូវយើងមើលព័ត៌មានទាំងមូលគឺ 20% chance of rain for parts of Cambodia today អញ្ចឹងយើងមើលគេថាthe Ministry of Water Resources and Meteorology has issued a press release on the weather situation in Cambodia for February 28, 2024. The low pressure area continues to affect the Gulf of Thailand and covers Cambodia, and the high pressure area in South China Sea has weakened as the winds blow from the southeast, the southwest, and southeast, the ministry said. This situation will make from February 28 to March 1st, 2024. Number 1, low land area. The minimum temperature 25 degrees Celsius and maximum average temperature 36 degrees Celsius. Slight to moderate cloudy skies. Light rain cover over 10% and moderate southeasterly winds 3 meters per second. Number 2, upland areas. Minimum temperature 23 degrees Celsius and maximum average temperature 36 degrees Celsius. Mostly cloudy skies. While in Kampong Speu, there will be slight rain cover over 5% of the area. Average speed of 3 meters per second. 3, coastal area. Minimum average temperature 23 degrees Celsius and maximum average temperature 36 degrees Celsius. Slight to moderate cloudy skies and light rain cover over 20% of the area. The minimum wave height is 0.50 meters and the maximum average height
is 1.50 meters អញ្ចឹងកាលណាយើងរៀនអានធម្មតាដំបូងយើងអានរៀងយឺតៗទៅមិនលឿនខ្ញុំទេអាចយូរទៅយើងបង្កើនល្បឿនតិចដងទៅអាហ្នឹងគឺជាទម្លាប់នៃការអានព្រោះការអានវាជួយធ្វើឲ្យការនិយាយរបស់យើងក៏ល្អដែរកាលណាយើងអានយើងស្ដាប់ខ្លួនឯងទៅដល់ពេលយើងនិយាយគឺអាចថាល្អដែរហើយបើសិនជាមានឱកាសយើងអាចស្ដាប់ YouTube ជាភាសាអង់គ្លេសផ្ទាល់យើងអាចយកតង់តាមអ្នកណាម្នាក់ដែលយើងចូលចិត្តទៅអាហ្នឹងក៏ជាចំណែកមួយដែរអញ្ចឹងកាលណាយើងស្ដាប់បរទេសបានច្រើនទៅយើងនឹងយក style តាមគេបានហើយនៅពេលណាមួយទេអញ្ចឹងមេរៀនតើតោមួយព័ត៌មានដែលយើងដកស្រង់យើងមានតែប៉ុណ្្នឹងទេមេរៀនដំបូងសង្ឃឹមថាអ្នកនរអាចរៀនពាក្យហើយរៀនអានព័ត៌មានអស់គ្នាខ្ញុំនឹងព្យាយាមដកស្រង់អត្ថបទបន្ថែមទៀតហើយខ្ញុំអាននេះគឺដើម្បីខ្ញុំដឹងព័ត៌មានបន្ថែមខ្លួនឯងទេហើយក៏ខ្ញុំចង់ចែកម្លែកវាទៅកាន់អ្នកនរគ្នាដែរអូខេយើងជួបគ្នានៅមេរៀនព័ត៌មានបន្តទៀត Thank you